អក្សរលេខ1មួយឆ្មាអក្សរចេះយពអក្សរគួយស្បងកុំវ៉ាគួយធំៗៗអក្សរឈ្នះគេគេចិនរុកចោលតោតោចាំមិនមកថាផងថាផងតោអក្សរតោអឺស្មើគ្នាយើងខំរិចថាមកណាថាចោលចាំមកតោញ៉ាំមកស្មើគ្នាអក្សរដោធោធំធោធំអក្សរធោអើកែតាំងនេះឡងនេះមុនអាសឆឆឆឡឆអេឆអល់អាត្រែនោះកណាកំមកឆអល់សាត់ឲ្យឲ្យចំអាសពីលើមិញគេនេះសាត់ហើយដាក់ចំអាសពីលើអាឆអល់អាសលេខ1ខ្ញុំលេខ3អាសខោខោលេខ2ខ្ញុំអាសមុនបាន2នេះបាន1អាសអសហអសហមួយនេះអសហបាន3នេះបាន2នេះបាន3ហើយមួយទៀតអសតោអសតោអសតោអាចាំឈប់ឈប់ត្រៀមចូលត្រៀមត្រៀមកូនត្រៀមចោលចាំអសពីលើហើយថាផងដូចថាកយើងច្អប់ចុចពីលើចាំតែកអញ្ចឹងដែរកតែបើអត់ចុចបើច្អល់ចាំអសកសាត់វិញអត់យោទេណាច្អល់ចាំអសអក្សរអក្សរដូអក្សរដូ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 អីអីអូចាប់តែមញ៉ោចង់ចេញមកទេចង់នេះអាចង់តែអាដូត្រូវហើយឃើញទុំសាប់ផងអក្សរតូអក្សរតូអាអក្សរពូអក្សរពូអាអក្សរកូអក្សរកូអេអក្សរអក្សរចោលចំអក្សរមកថតូចអក្សរថនេះថតគូមកថតូចក្រោមក្រោមនេះពេកកុំលើបានទទួលបានចំសัตว์ម្ដងអអាយធំអាយធំអាគ្រីបាន1គ្រីបាន2បាល់បាល់អាគ្រីបាន2ឡានឡានចាំ3សាទុនសាយទុនសាយចាក់ក្រៃស្មើគ្នាអូម៉ៅឡានដឹកទំនិញឡានដឹកទំនិញអើមួយទៀតជំនាត់ជំនាត់ការ៉ែមការ៉ែមចាទទួលបានជ័យជំនះគឺគ្រីសនេះសអត់មានច្អល់ថាអាយធំយើងច្អល់ចំអាយធំអសចឹងណាអាយធំចំអសត្រៀមត្រៀមអើត្រៀមឲ្យនៅយើងយក5អ្នកណាឈ្នះនឹងមានរង្វាន់រង្វាន់ព្រោះនេះគេរាយឈាមដងឃើញឲ្យវិញឈ្នះដងបាត់មួយរង្វាន់ធំបើយកឲ្យអ្នកណាឈ្នះនឹងបានរង្វាន់ប៉ុន្តែរង្វាន់អីក៏បានដែរសំខាន់ឲ្យឈ្នះមានរឿងមានរឿងគាត់មានរឿងចំណោមទាំង4អង្គហ្នឹងអ្នកណាបានលេខ1គឺមានរង្វាន់យ៉ាអញយកដាក់ហើយយកចាញ់គេអត់ឆោតទេអាចង្អល់អក្សរអក្សរគុណអក្សរឡានឡានពុកអើយអើយញឹកមើលបានទៅលើទៅសំណាងមួយហើយអផ្លែក្រូចផ្លែក្រូចអូចង់បានមួយម្នាក់មួយម្នាក់ក្រូចអ
បានមួយម្នាក់បានមួយម្នាក់ចាអសាទុនសាយសាទុនសាយនៅអូយ៉ាយបីបាន2អោចាញ់ហើយចាញ់កាច់បាល់អបាន2ស្មើគ្នានៅមួយទៀតណាមួយទៀតដល់មកផងវិញមកមួយទៀតគឺមាលិកាមាលិកាអូចាគាត់ទៅហើយចាំជ័យជំនះបានទៅលើដូចគុណក្តីអងចាំលើក្រោយយើងច្អល់ផ្លែឈើអញ្ចឹងណារីយុទ្ធពីតាអញ្ចឹងច្អល់ចំអសអសអូតាតាបើបាល់យើងច្អល់ចំអសបាល់ហ่าអញ្ចឹងត្រៀម1 2 3អសសគីតាគីតាគឺគីតាអូអញដៃបាន1អសស្បៃជើងស្បៃជើងបាន2អញ្ចឹងពីក្រូចឆ្មាក្រូចឆ្មាអូណែក្តីបាន3មិនបីចឹងឡានដឹកទំនិញបានហើយអេបានហើយពីបាននៅបាន4ហើយមួយទៀតសែបង្កងសែបង្កងចាក់ពីអូអរិចាក់ដីចាក់ដីទៅទូបានណែតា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 ស្អល់ស្រាក់អេឈប់ឈប់ស្អល់ស្រាក់លើក1ស្រាក់ស្រ្អីស្អីស្រីស្អីអើស្រ្អីខ្លួនស្រីអើចាំអើចាំពីលើស្រ្អីចាំចាំស្រ្អីស្រ្អូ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 អើអរិយអានោះឆ្អល់ខោមិនវាឆ្អល់មិនប៉ុន្តែវាឆ្អល់ខោសេរីមកក្រោយត្រូវអើអវិតមួយម្នាក់ស្រ្អីអើស្រ្អីអវិតអើស្រ្អីស្រ្អូស្រ្អូអេឆ្អើអំបោះមិនអាវីតបាន3នៅបាន1នៅមួយទៀតអឺអសស្រអូស្រអូស្រអូអានោះបាន2ចេញជប់ទេបានទៅលើអ